Jangan sebelumnya
นี่คืออัดเต็มทุกทีเดียวป่ะกบเอาจิ้มจิ้มจังไกลกูนะเดี๋ยวบาบองบาเปอร์กุ๊บตาโจมีบาบุ๊บตัวช่วยกับบาเปอร์กุ๊บบาเบียซอฟไว้บาเบียอัดเต็มบาต้องไปควันกาบุยบาเบียบาเปอร์กุ๊บไปชุบชักชักกระบองบาอัดเต็มบาช่วยซอฟไว้กระบองบาเปอร์กุ๊บบาโจช่วยอัดเต็มបាទអញ្ចឹងគឺអ្នកឲ្យទឹកហាមចាក់ឲ្យកោហូបតែសារតតទឹកនេះចាក់ខាងក្រោមស្រួលបានបាទសម្រាប់ប្រចាំការពារមុំតាប់កាប់ទូតោះទៅទៀតហើយបាទតូនដៃមួយបាទពីពើគប់ហេមួយត្មតទឹកយ៉ាតោះពេកខាងការពីពើគប់អ្នកជួយពីអតិអតិចូលចិត្តជួយមួយអ្នកជួយពីបាគុកបាអតិចូលស្រាក់បាគុកទុកជួយបាគុកអ្នកជួយសរវិបាគុកចូលស្រាក់ផងបាចូលជួយពីរបស់បាគុកព្រះបាសរបាត់របស់អតិអតិភាពមួយនេះបាជួយខ្វៃជួយរបស់អាគុកអ្នកជួយពីបាអតិចូលឯកជួយបានចូលស្រាក់ពីរបស់បាអតិបាទចូលជួយទៀតបងបបគុំចូលកចាក់ទៀតបាទមកតាបគុំបាទតោះទៅនេះហេតជួយមួយបាទពីទឹកបាទទៅគុំតាចូលបងជួយបងបបគុំហេតជួយទៅនឹងបបគុំអត់អត់តាចូលចូលឲ្យបាទចូលជួយបាទពីបគុំចូលទៅករីកីបើកគល់ក្រោមហើយដាក់ទឹកគល់ហៀវអោចុះដែរជង្គង់របស់បាទជង្គង់របស់ទឹកអាជង្គង់បបគុំបាក្រេងជាប់លោកអាចារ្យបាទជួយមកមកជួយមកបែរបាទចូលគុំទៅទៀតអោអាចូលទៀតហើយបាទទៀតពីបបគុំចាក់ជង្គង់មួយរបស់បាទបាទតែបាទរែកជើងបាទគេទុកជួយបបគុំចូលទុកឆ្វេងបាទគុំព្រះចេញបាទទឹកខ្វាយស្នាមបាទចាំមិនទេដែរអត់តអីទេតទៅទៀតបាទទុកឆ្វេងខ្វាយឆ្វេងទេបាទគុំបាទគុំចូលឆ្វេងបាទគុំជុំគុំបាទទឹកលោកអាចារ្យណាយើងទៅបាយអរជូនទៀតអ្នកទួយបាទអ្នកនេះបាទអត់ទឹកលោកអើយបាទបោះបោះចូលបាទបាទហើយដែរបាទអត់ទឹកជាបោះទឹកបាទតែតបអត់ចូលបានចូលបានជ្រៃវិញទៅមកគុំអត់ស្នាក់ជ្រៃស្នាក់ស្នាក់វារបស់ទឹកស្នាក់វារបស់ទឹកបាទលោកអាចារ្យណាវាបបាយទៀតណាចូលជួយមានរបស់អតិតបាទគុំអាចូលហេតុមួយបាទចូលស្នាក់របស់អតិតបាទជួយផងបាទធៀបមួយនេះរបស់អតិតបាទពីគុំអាចូលទុកបាទតែជឿបាទគុំអាចូលធៀបពីអតិតអត់ទុកជឿក្រៅបាទគុំចូលជួយផងបាទហើយបាទជួយទៅបាទគុំចាក់ជឿគុំបាទអតិតបាទលោកអាចារ្យក្រៅបាយអរជូនទៀតចូលជួយបាទក្រៅមួយបាទចូលពីគ្នាតាចូលជួយមួយទៀតបាទអត់ឲ្យដល់ពួរទេបាទនេះប្រាក់ពួរប្រាក់ពីបើគុំចូលឲ្យពួរទៀតបាទខាងសោះជួយទៀតបាទគុំបាទចូលបាទ
kemudian fans rakyat juga yang kemudian cukup kemudian bolehnya kenal baik nah tadiin nah heboh ini kemudian kemudian mengaku cokter tiba nah ketimbun kita pasukan ketempikan sekenai nesalan dan bumbin menek long selam tertun nah cemetak kena selam ini ya nah oke bergum dia kuai nah coba nah biadet on ID ya cwe buat cwe yang bergum bay senang berbadet ya cwe cun buat cwe bergum ya cwe badet oh adet badet nah bergum dari badet senang dari badet ya tapi bergum gosek cukup kerabat bayu agung dan ada dirai wapi pelegup tajul mikrop dan pelegup tajul buat pasnek buat cuing soal penyebab pak pelegup pelegup tajul cumi pelegup cuma cuing jembatan biar kerabatan dan pelegup tajul atas pokes senek ceknya maju cuing penyebab agung negeri Tak nasi boleh dicintai, tak nanti diperang.
Tiga, bong, katrimon, kritik.